ខ្ញុំមកថោះត្រឹមត្រឹមដល់ដល់ណាមិញមកបានទេបានលឿនទៅទៅលុយលុយដល់50,000ឯង3ដងថែមលុយទៀតលឿនទៅលឿនទៅអូយមកប្រអូយឡើងហើយអូយអូយមើលទៅអូយអូយអូយមកអត់ឲ្យលុយមកអត់ឲ្យមើលទៅI'm sorry.